Okay, now let's start. We understand the first era, the era of Ephesus. ចឹងឥឡូវគាត់នឹងចាប់ផ្ដើមយើងនឹងព្យាយាមយល់ពីសម័យកាលទី1ដែលជាសម័យកាលក្រុមជំនុំអេផេសូ Now I provide the roughly outline first. ចឹងឥឡូវហ្នឹងគាត់បង្ហាញពីក្រុងខ្លីៗសំខាន់ៗមកកាន់យើងសិន The first, Ephesus was the original meaning of this name. ចឹងទី1តើអត្ថន័យនៃឈ្មោះថាអេផេសូមានន័យថាម៉េច There are two meanings. អេផេសូមានអត្ថន័យ2 The first is desirable. អត្ថន័យទី1គឺមានន័យថាគួរឲ្យចង់បាន That means they are very lovely. មានថាក្រុមជំនុំហ្នឹងគឺជាក្រុមជំនុំដែលគួរឲ្យស្រឡាញ់ And the Lord truly He warned them. ហើយព្រះអង្គពិតជាចង់បានពួកគេ But the second meaning is lack of. ប៉ុន្តែអត្ថន័យទី2គឺអឺមានន័យថាធ្វើឲ្យតែរួចពីដៃឬក៏ប្រឡែងដៃ For example, maybe before they hold something so steadfast, but later on, ឧទាហរណ៍ពីមុនគាត់ក្តោបដាប់អីមួយយ៉ាងណែននៅក្នុងដៃប៉ុន្តែពេលក្រោយមកគាត់ក៏ប្រឡែង Before they fairly consider something, but some days later no longer treasure, so that lack of. ឧទាហរណ៍ថាពីមុនគឺពួកគាត់ឲ្យតម្លៃប៉ុន្តែក្រោយមកគាត់លេងគិតចឹងទៀតហើយអញ្ចឹងគាត់ធ្វើហើយគាត់ប្រឡែងចោល For example, maybe if you go to some factory or company to work, maybe in the first few months you will very on time. អញ្ចឹងគាត់ឧទាហរណ៍យើងទៅចូលធ្វើការដំបូងអញ្ចឹងថ្ងៃទៅចូលដំបូងហ្នឹងគឺធ្វើការទៅដល់ហ្នឹងទាន់ម៉ោងទាន់ពេលវេលាខ្លាំងណាស់ But some months later you late 5 minutes. ប៉ុន្តែប្រហែលខែក្រោយមកទៅយឺត5នាទី And some months later you take your take your breakfast to eat in the factory. ហើយដល់ពេលប្រហែលខែក្រោយមកទៀតដល់ថ្នាក់វិចបាយទៅញ៉ាំនៅកន្លែងធ្វើការ ញ៉ាំហើយចាប់ផ្ដើមធ្វើការ ញ៉ាំហើយបានធ្វើការ Oh, before maybe very hold fast something, but later on let off. ប្រហែលជាពីមុនយើងក្តោបសំខាន់ប៉ុន្តែក្រោយមកយើងប្រឡែងចោល But what they hold fast at the first, but what thing they lose? តើអីទៅដែលពួកគេនៅតែបន្តក្តោបដាប់យ៉ាងជាប់ប៉ុន្តែអីទៅដែលពួកគេបានប្រឡែងហើយបានបាត់បង់ Later on we will read the Bible scriptures. ជាងពេលក្រោយយើងនឹងអានខគម្ពីរ And this paragraph will in Revelation chapter 2 verse 1 to 7. ហើយនៅក្នុងព្រះគម្ពីរវិវរណៈចំពុកទី2ខទី1រហូតដល់ខទី7 And the duration is starting from AD 33 to AD 100. ហើយនៅក្នុងព្រះគម្ពីរវិវរណៈហ្នឹងដែរគឺចាប់ផ្ដើមពីគ្រិស្តសករាជឆ្នាំទី33រហូតដល់ឆ្នាំទី100 Why they are started from AD 33? Because this year is the Holy Spirit descended. Then the church appeared. ចឹងក្រុមជំនុំហ្នឹងហេតុអីបានជាចាប់ផ្ដើមនៅក្នុងគ្រិស្តសករាជឆ្នាំទី33គឺដោយសារតែនៅពេលហ្នឹងពេលដែលព្រះអង្គបានលើកឡើងទៅព្រះវិបោសុទ្ធបានយាងចុះមកហើយនៅពេលហ្នឹងក្រុមជំនុំក៏ចាប់ផ្ដើមកើតមានឡើង And why this era end up in AD 100? ចឹងហេតុអីបានជាក្រុមជំនុំអេផេសូហ្នឹងចាប់ផ្ដើមឆ្នាំទី33ប៉ុន្តែបញ្ចប់នៅឆ្នាំទី100 Because maybe this year Apostle John he died. ប្រហែលជានៅក្នុងឆ្នាំហ្នឹងលោកយ៉ូហាន់បានស្លាប់ And the key of the lesson in this era and this paragraph in verse 4. ហើយមេរៀនសំខាន់ដែលជាកូនសោសំខាន់នៅក្នុងសម័យក្រុមជំនុំអេផេសូគឺនៅក្នុងព្រះគម្ពីរវិវរណៈចំពុកទី2ខទី4 And in this letter also the Lord he provide the reward to them. ហើយនៅក្នុងសារមួយហ្នឹងដែរគឺព្រះអង្គបានឲ្យនៅរង្វាន់ដល់ពួកគេ Actually the reward also like as a reminder.
ដូចតាមពិតទៅការដែលព្រះអង្គឲ្យរង្វាន់ដល់ពួកគេក៏ប្រៀបដូចជាការដែលព្រះអង្គរំលឹកដល់ពួកគេដែរ This is the timeline. ហើយនេះគឺជាខ្សែបន្ទាត់ពេលវេលា This is the era of the church of Ephesus. កន្លែងដែលគាត់កំពុងច្អល់គឺជាសម័យនៃក្រុមជំនុំអេផេសូ Even though the years very short, but the lessons are very important. ប៉ុន្តែទោះបីជារយៈពេលតាប្រហែលចង់ថារយៈពេលខ្លីក៏ដោយប៉ុន្តែមេរៀនសំខាន់ Okay, I will read some ancient. Sorry, so let us play completely សម្រាប់យើង វិវរណៈចំពោះ2ខ1ព្រះអង្គដែលកាន់ផ្កាយទាំង7នៅព្រះហស្ថស្ដាំរបស់ព្រះអង្គគឺព្រះអង្គដែលយាងនៅកណ្ដាលចំណោមជើងចង្គៀងមាសទាំង7មានបន្ទូលដូចនេះ Okay. Here said that always in those letters, the first verse is the Lord. He introduced Himself. ចឹងនៅក្នុងខដំបូងគឺព្រះអង្គតែងតែណែនាំខ្លួនរបស់ទ្រង់ The Lord He introduced Himself that He is the one. He holds the 7 stars. គឺព្រះអង្គណែនាំខ្លួនថាព្រះអង្គគឺជាព្រះអង្គដែលកាន់ផ្កាយទាំង7 That means the Lord Trong Resa. He keep and treasures any brothers and sisters they involve in God's purpose. គឺមានន័យថាព្រះអង្គរក្សាបងប្អូនទាំងឡាយដែលពួកគាត់ចូលរួមនៅក្នុងក្រុមជំនុំ So that when you want to love the church, the Lord will keep you. ចឹងនៅពេលដែលយើងទាំងអស់គ្នាស្រឡាញ់ក្រុមជំនុំព្រះអង្គនឹងរក្សាយើងទាំងអស់គ្នា And here said that the Lord He also walk among the churches. ហើយក្នុងខនេះព្រះអង្គក៏បាននិយាយដែរថាព្រះអង្គយាងនៅក្នុងកណ្ដាលចំណោមក្រុមជំនុំ Because the Lord He very care the churches on the earth. ដោយសារតែព្រះអង្គពិតជាបារម្ភពីក្រុមជំនុំដែលនៅលើផែនដីនេះ I remember that 2 years ago I asked one brother he lives in Kekchong. គាត់នៅចាំបានថា2ឆ្នាំមុនគាត់បានសួរបងប្អូនប្រុសយើងម្នាក់ដែលគាត់រស់នៅកិច្ចចុង I asked him, brother, why many Cambodian when in the Khmer New Year or the very important holiday they will back to hometown? ចឹងគាត់ក៏សួរទៅកាន់បងប្អូនប្រុសម្នាក់ហ្នឹងថាអញ្ចឹងថាហេតុអីបានជានៅថ្ងៃចូលឆ្នាំឬក៏ថ្ងៃឈប់សម្រាកសំខាន់ពួកគាត់តែងតែត្រឡប់ទៅស្រុកកំណើតវិញ The brother replied me that ហើយនៅពេលហ្នឹងគឺគាត់បានឆ្លើយទៅកាន់បងប្រុសធីនវិញ because their hearts are there. គឺគាត់និយាយថាដោយសារតែចិត្តគាត់នៅស្រុកកំណើត So that why the Lord He walked among the churches. ចឹងហេតុអីបានជាព្រះអង្គយាងនៅក្នុងចំណោមក្រុមជំនុំ Can you reply to your neighbor? យើងអាចឆ្លើយទៅកាន់អ្នកនៅចិត្តយើងបានអត់ Because the Lord's heart is there. Okay, brothers and sisters, if the Lord's heart in the churches, where is your heart? បងប្អូនទាំងអស់គ្នាបើសិនជាដួងចិត្តរបស់ព្រះអង្គនៅក្នុងចំណោមក្រុមជំនុំចុះចិត្តយើងទាំងអស់គ្នានៅណាវិញ ចិត្តអ្នកនៅឡោ Okay, I love some angel. Siêu làអ្នកអានផ្លេកកំពីលីសម្រាប់យើង យើងបានស្គាល់កិច្ចការរបស់អ្នកទាំងការនឿយហត់និងការអត់ធ្មត់របស់អ្នកព្រមទាំងដឹងថាអ្នកមិនអាចទ្រាំទ្រនឹងមនុស្សអាក្រក់បានឡើយអ្នកបានលបងលោពួកដែលហៅខ្លួនឯងថាសាវកប៉ុន្តែតាមពិតមិនមែនជាសាវកហើយឃើញថាពួកគេជាអ្នកភូផរអ្នកមានការអត់ធ្មត់ហើយបានទ្រាំទ្រព្រោះតែនាមរបស់យើងក៏មិនបាននឿយហត់ឡើយ In verse 2 to 3, we know that
the Lord He knew them and appreciated them. ជានៅក្នុងខទី2ដល់ខទី3បង្ហាញថាព្រះអង្គពិតជាស្គាល់ពួកគេហើយព្រះអង្គពិតជាឲ្យតម្លៃពួកគេ ពួកគេបបោបងតាយអត់ហឺ Wow they do many things for the Lord គឺពួកគេបានធ្វើកិច្ចការជាច្រើនសម្រាប់ព្រះអង្គ Wow they go to there go to here go to many place go to somewhere they did many things for the Lord គឺពួកគេទៅតំបន់នេះតំបន់នោះហើយធ្វើកិច្ចការជាច្រើនសម្រាប់ព្រះអង្គ Brothers and sisters is it you also very busy បងប្អូនទាំងអស់គ្នាតើយើងទាំងអស់គ្នាពិតជារវល់ខ្លាំងអត់ Is it you also ទៅទីកណ្ដាលទីនេះទីនោះ យើងទាំងអស់គ្នាទៅស្រុកនេះទៅស្រុកនោះភូមិនេះភូមិនោះអត់ You have done and you are doing many things យើងទាំងអស់គ្នាបានធ្វើកិច្ចការជាច្រើនសម្រាប់ទ្រង់ But this is not the end of this letter ប៉ុន្តែធំខននេះគឺអត់ទាន់បញ្ចប់សារទាំងមូលទេ Now let's see the map ចឹងឥឡូវយើងទាំងអស់គ្នាមើលផែនទីមួយនេះ Originally the church of Ephesus and the era of Ephesus are very precious ដើមដំបូងឡើយគឺយុគសម័យកាលនៃក្រុមជំនុំអេផេសូគឺពិតជាមានតម្លៃមែនទែន In AD 33 the church is started from the city of Jerusalem គឺនៅក្នុងគ្រិស្តសករាជឆ្នាំទី33ក្រុមជំនុំបានចាប់ផ្ដើមកើតឡើងនៅក្នុងយេរូសាឡឹម and some years later the church spread to many cities ប៉ុន្តែប្រហែលឆ្នាំក្រោយមកក្រុមជំនុំក៏ចាប់ផ្ដើមមាននៅតំបន់ផ្សេងៗនៅទីក្រុងផ្សេងៗជាច្រើន to south to east to north to west ចឹងមិនថាទិសខាងកើតជើងត្បូងលិចគឺមានក្រុមជំនុំ Do you know what's the city of Jerusalem តែយើងដឹងថាអីទៅជាទីក្រុងយេរូសាឡឹម The Lord He was crucified in the city of Jerusalem គឺក្រុងយេរូសាឡឹមគឺជាក្រុងមួយដែលព្រះអង្គត្រូវបានគេចាប់ឆ្កាងនៅទីនោះ The Christians they be persecuted in the city of Jerusalem ហើយទីក្រុងយេរូសាឡឹមក៏ជាទីក្រុងដែលគ្រិស្តបរិស័ទត្រូវបានគេបៀតបៀនច្រើន This city maybe many people think cannot impossible choose there to start to build the church impossible ទីក្រុងហ្នឹងគឺជាទីក្រុងមួយដែលមនុស្សជាច្រើនគិតថាបើជ្រើសយកទីក្រុងហ្នឹងចាប់ដើមក្រុមជំនុំនៅទីហ្នឹងគឺជាទីក្រុងមួយដែលអាចទៅរួចទេ Jesus died at there ដោយសារតែព្រះយេស៊ូវបានសគត់នៅទីនោះ Apostles be suffer at there សូម្បីតែសាវករបស់ព្រះអង្គត្រូវគេបៀតបៀនឆ្លងកាត់ការឈឺចាប់ទុក្ខលំបាកផ្សេងៗក៏នៅទីនោះ But when the Holy Spirit descended the church starting from there ប៉ុន្តែនៅពេលដែលព្រះយេបរិសុទ្ធបានបញ្ជូនមកគឺក្រុមជំនុំចាប់ផ្ដើមនៅទីនោះ Do you remember in the first day of the church 3,000 brothers and sisters were baptized យើងនៅចាំបានថាថ្ងៃដំបូងដែលក្រុមជំនុំកើតឡើងនៅពេលនោះមានបងប្អូនប្រុសស្រីចំនួន 3,000 នាក់ដែលបានទទួលពិធីជាមួយទឹក and they went to many places to build the church ហើយពួកគេក៏បានទៅកន្លែងផ្សេងៗគ្នាដើម្បីកសាងក្រុមជំនុំ Wow ពួកគេទៅទីនោះទៅទីនេះទៅទីនោះទៅទីនេះទៅទីនោះ Wow their work are very great អញ្ចឹងកិច្ចការរបស់ពួកគេនៅទីនោះនៅពេលនោះគឺពិតជាធំ But something happened ប៉ុន្តែមានរឿងខ្លះកើតឡើង Brothers and sisters I use the tree to be an example បងប្អូនទាំងគ្នាគាត់ប្រើប្រាស់រូបដើមឈើនេះដើម្បីធ្វើជាឧទាហរណ៍ Do you know what's this tree យើងនឹងថាដើមឈើហ្នឹងគឺជាដើមអីអត់ I hope that someone can provide the answer same with my idea គាត់សង្ឃឹមថាមានអ្នកដែលឲ្យចម្លើយដូចអីដែលគាត់គិតដើមអីគេ This is the tree of Ephesus នេះគឺជាដើមឈើដែលតំណាងឲ្យក្រុមជំនុំអេផេសូ
Wow, porque thơ cắt ca trana tao đi lu porque thơ son là ple Giêsu. They have many fruits. ចឹងក្រុមជំនុំអេផេសូបានទៅទីនេះទីនោះដើម្បីធ្វើកិច្ចការសម្រាប់ព្រះអង្គដូច្នេះហើយពួកគេទទួលបានផលផ្លែជាច្រើន But why they can bear many fruits? ប៉ុន្តែហេតុអីបានជាពួកគេអាចបង្កើតផលផ្លែច្រើនបែបនេះ They had a very strong root. គឺដោយសារតែពួកគេមានឫសដ៏រឹងមាំ But some years later, their roots be wicked. ប៉ុន្តែប្រហែលឆ្នាំក្រោយមកឫសរបស់ពួកគេចាប់ផ្ដើមខ្សោយទៅ